ធ្វើការសល់វិច័យអ្នកស្លាប់ឋានហ្វាវិភាគតាមកំណត់ត្រាសីតុណ្ហភាពនិងចង្ក្រានធ្យូងដែកបានពីកន្លែងកើតហេតុសពរបស់អ្នកស្លាប់ទាំងពីរក្រៅពីនៅក្រោមសីតុណ្ហភាពខ្ពស់បានហើមចេញទឹករងាយខៀវរបាយការណ៍របស់នីតិវិទ្យាសាស្ត្រដឹងកយរុយដែលបានពីសពទាំងពីរវិភាគបានពេលស្លាប់របស់អ្នកទាំងពីរពេលរបស់ឋានហ្វាគឺ7ថ្ងៃមុនឃើញសពចំណែករបស់ជាមេគឺ5ថ្ងៃពេលស្លាប់របស់អ្នកទាំងពីរឆ្ងាយពី36ទៅ48ម៉ោងពេលនេះកោសលវិច័យអ្នកស្លាប់ជាមើជៀនស្នាមសពគឺមានពណ៌ក្រហមត្រូវនឹងអាការៈត្រូវនឹងសារធាតុកាបូនឌីអុកស៊ីតស្នាមនៅផ្នែកក្នុងអះអាងថាក្រោយពីស្លាប់គ្មានរង្កិលពេលនេះយកគំរូឈាមយកតែពិនិត្យបរិមាណកាបូនឌីអុកសាយមនុស្សស្រីកើតមហារីកថ្លើមត្រូវពិនិត្យអាការៈជំងឺផងគេគួរតែលេបថ្នាំបំបាត់ការឈឺចាប់ឬមួយថ្នាំព្យាបាលជំងឺមហារីកមានកញ្ចៅដៃដែលមិនមែនជារបស់ជាមួយជៀនលទ្ធផលការពិនិត្យមានកញ្ចៅដៃរបស់មនុស្ស5នាក់មាន2បែបជារបស់ឋានហ្វាហើយមានរបស់ជាមើជៀនមាន3បែបជារបស់អ្នកដទៃនៅផ្ទះរបស់ឋានហ្វាមានមេផ្ទះថ្មីដែលនៅសល់កញ្ចៅដៃ2បែបជារបស់នរណាទៅនោះសួស្តីឯងក៏មកដែរមកអូឆឹងឡើងធ្វើអីហ្នឹងកំពុងវិភាគជាមួយនឹងអាស៊ីនយប់មិញយើងឃើញនៅបន្ទប់ពិសោធន៍ឃើញថានៅផ្ទះអ៊ំឋានមានកញ្ចៅដៃ2បែបកំពុងគិតថាគួរជារបស់អ្នកណាមែនហើយជួយគ្នាគិតមើលបាននៅមានអ្នកណាចូលផ្ទះគេបានទៀតទេជាពួកចងការក្រៅប្រព័ន្ធដឹងសរសេរអក្សរពណ៌ក្រហមជំពាក់បំណុលសោកបំណុលណាតែមិនគួរណាអាចទៅរួចទេមកទាបំណុលហើយមិនគាស់ទ្វារសោះកុំនិយាយណាថាអ៊ំឋានចិត្តល្អបើកទ្វារឲ្យគេចូលខ្លួនឯងឬមួយក៏ជាមិត្តភក្តិរបស់គាត់ឬមួយក៏អ្នកជិតខាងជារបស់ស៊ូមីងកូនស្រីអ៊ំឋានទេដឹងវាំងជីងធ្លាប់ប្រាប់តែគេនៅអង់គ្លេសអត់នៅហុងកុងទេពេលនេះម៉ោង11ហើយនៅក្រុងឡុងម៉ោង4មែនទេប្រហែលនឹងនិយាយគ្នាសិនទៅខ្ញុំទៅទូរស័ព្ទតែរកអ្នកណាមិនដឹងទេប្រហែលតែរកសង្សារដឹងមិនមែនទេគេមិនទាន់មានសង្សារទេអ្នកណាថាបើមើលតាមអារម្មណ៍គួរតែចិត្តបែកគ្នាហើយចង់ធ្វើអីចង់ធ្វើឈប់សិនឈប់ប្រាប់ថាឈប់តែសៀមឈប់ថាឈប់តែសៀមឈប់ចង់ទៅណាចង់រត់ទៀត
ប៉ូលីសនាងជាអ្នកគ្រប់គ្រងអីមែនទេ មែនហើយម៉ាដាមមានអីឲ្យជួយទេ ខ្ញុំសុំសួររឿងអ្នកបម្រើស្រីបន្តិចធ្លាប់ឃើញប្តីប្រពន្ធពីរអ្នកនេះទេ អូអ៊ំដែលមានត្រកូលឋាន ចាំបានច្បាស់ណាស់ កូនស្រីគាត់រឿងច្រើនណាស់អ្នកណាក៏ចាំបានដំបងអ៊ំពីរអ្នកមិនចង់ជួលមេផ្ទះទេតែកូនស្រីអះអាងថាត្រូវតែជួលរឿងច្រើនរើសនេះរើសនោះរើសយូរណាស់តម្រាំបានមនុស្ស ហើយចុងក្រោយមិនរើសយកមេផ្ទះនេះ លីស៊ីនៅហុងកុងជាង20ឆ្នាំហើយនិយាយភាសាខ្វាំងតុងច្បាស់ធ្លាប់មានបទពិសោធន៍មើលថែមនុស្សចាស់ផងដោយលក្ខខណ្ឌដែលគេត្រូវការណាស់ ហើយផ្ទះគេមានស្វាមីឬកូនអត់ តាមដែលខ្ញុំដឹងគ្មានកូនទេតែស្វាមីគេនៅពេលហ្នឹងមានប្រពន្ធចុងពេលលីស៊ីដឹងហើយខឹងណាស់ក៏លែងគ្នាទៅ មិនបាច់ធ្វើការទៀតបញ្ជាក់ថាលុយច្រើនហើយ អត់ទេពីមុននេះនៅខ្ចីលុយខ្ញុំផង គេខ្ចីលុយទៅធ្វើអី យកតែឲ្យប្រុសនឹងគេថាសង្សារបរទេសដែលស្គាល់គ្នាក្នុងអេបត្រូវការលុយបង្វិល ក្តីបោកប្រាស់ក្នុងអេបរកូទៀតហើយមេផ្ទះនៅចាញ់កលទៀតណា ជួយមិនបានអបសុកតបប្រមល់គ្មានស្គាល់អ្នកណាសោះខ្ញុំធ្លាប់ប្រាប់ឲ្យគេប្រយ័ត្នហើយតែគេលងជ្រៅមិនព្រមស្ដាប់សោះ ហើយដឹងទេថាសង្សារបរទេសខ្ចីលុយគេប្រមាណដែរ លីស៊ីមកសុំខ្ចីខ្ញុំ1សែនខ្ញុំគិតថាគេគួរតែចង់បានច្រើនជាងនេះទើបខ្ញុំមិនឲ្យខ្ចីដឹងហើយខ្ចីមិនទុំទេ នាងមិនឲ្យគេខ្ចីនាងគិតថាគេទៅខ្ចីអ្នកណាបានទេ ភាគច្រើនទៅចងការក្រៅប្រព័ន្ធ អូខេអរគុណណាស់អ្នកនាងអ៊ី មិនអីទេ ខ្ញុំចង់បានរូបថតរបស់លីស៊ីផង ចាំមកផ្លែន លទ្ធផលពិនិត្យបរិមាណកាបូនឌីអុកសាយជាយ1ជាន់ មើលតាមក្របឈាមក្រហមនោះបរិមាណកាបូនឌីអុកសាយក្នុងខ្លួនជាមើលជៀនខ្ពស់ដល់ទៅ 75% ត្រូវនឹងការធ្វើកសលវិច័យរបស់ដុកទ័រហ្វាន់ស្លាប់ព្រោះពើកាបូនឌីអុកសាយ លោកនាយីលទ្ធផលពិនិត្យរបស់មើលជៀនបានហើយគំរូក្នុងរាងកាយរបស់គេសម្បូរពួកថ្នាំបំបាត់ការឈឺចាប់ប៉ារ៉ាសេតាមុល ខ្ញុំចាំបានលទ្ធផលធ្វើកសលវិច័យប្រាប់ថាជាយ1ជាន់កើតមហារីកថ្លើមថ្នាំដបនេះជាថ្នាំបំបាត់ការឈឺចាប់លេបជាប្រចាំឬមួយក៏ពេលសម្រាប់ខ្លួនលេបជំនួសថ្នាំងងុយដេកហើយឋានហ្វា គំរូក្នុងរាងកាយរបស់ឋានហ្វាដូចជាមើលជៀនអញ្ចឹងវាជាថ្នាំងងុយដេកដែលជាបេនសូដៃអាស៊ីភី ខ្ញុំចាំបានពេលដែលយើងប្រមូលផុសតាងមិនឃើញរបស់ដាក់ថ្នាំនេះទេឬកំណត់ការទិញ មែនហើយគ្រាន់តែឃើញធុងសម្រាមដែលមានអំបែងកែវនៅក្នុងហ្នឹងហើយឃើញកំទេចថ្នាំនេះ ចម្លែកណាស់ហើយថ្នាំគេលេបបានមកពីណា អូនៅមានម្យ៉ាងទៀតដែលចម្លែកណាស់នៅក្នុងរាងកាយរបស់ឋានហ្វាមានបរិមាណថ្នាំងងុយគេងច្រើនខ្លាំងណាស់បើសម្រាប់ចិត្តចងកសម្រាប់ខ្លួនមិនចាំបាច់លេបថ្នាំងុយគេងខ្ញុំថាដូចជាចម្លែកណាស់ លទ្ធផលកសលវិច័យថាជាយ1ជាន់សម្រាប់ខ្លួនក្រោយឋានហ្វាស្លាប់ហើយ2ថ្ងៃពីអ្នកប្តីប្រពន្ធពេលស្លាប់មិនដូចគ្នាទេវិធីការស្លាប់ក៏មិនដូចគ្នាទៀតព្រួយទៅណា មែនហើយគឺជាអ្នកជំងឺខ្ញុំ គេមកព្យាបាលជំងឺអី គឺគេកើតមហារីកថ្លើមដំណាក់កាលចុងក្រោយហើយរស់មិនបានដល់3ខែឡើយ យើងបានសួរពេទ្យរបស់ជាមេជៀនហើយអះអាងថាជាមេជៀនការរោគមហារីកថ្លើមរស់បាន3ខែទៀត ពេទ្យនៅប្រាប់ទៀតថាជាមួយជៀនគេចូលរួមគម្រោងមុនអស់ដង្ហើមរបស់មន្ទីរពេទ្យហើយតែនៅបានតែ2ថ្ងៃសុកក៏បានជំងឺធ្វើឲ្យរាងកាយឈឺចាប់ណាស់ត្រូវចាក់ថ្នាំនៅមន្ទីរពេទ្យទើបជួយបំបត្តិការឈឺចាប់បាន គេចេញពីមន្ទីរពេទ្យជួបប៉ុណ្ណា មើលតាមពេលវេលាពេលគេចេញពីមន្ទីរពេទ្យថ្ងៃហ្នឹងគេក៏មកផ្ទះតែម្ដងរួចហើយ2ថ្ងៃគេក៏សម្លាប់ខ្លួនក្នុងផ្ទះ លើថាមហារីកថ្លើមវេទនាបំផុត ឈ្មោះដែលត្រូវតាក់ទងមិនទាន់ដែលជាមេជៀនបានឲ្យនិងជាកូនស្រីតែមួយរបស់គេគឺឋានហ្វានិងឋានស៊ូមីងមន្ទីរពេទ្យនិយាយថាតាំងពីជាមេជៀនបាត់ទៅតាក់ទងទៅស៊ូមីងរហូតតែតាក់ទងអត់បានសោះ ក្រុមហ៊ុនប្រស័យតាក់ទងឲ្យសំណុំរឿងមកមុនជួយមើលជន់ស្លាប់នៅក្នុងផ្ទះទូរស័ព្ទទាំងអស់គឺ48ដងមាន18ដងតែរោគឋានស៊ីម៉ឹងតែអត់លើកម្ដងទេ រួចហើយក៏តែរកមិត្តភ័ក្តិរបស់ឋានស៊ូមីងពេលមិត្តភ័ក្តិលើកទូរស័ព្ទមិត្តភ័ក្តិប្រាប់ជាមេជៀនថាឋានស៊ូមីងនៅអង់គ្លេសតែជាមេជៀនមិនដែលដឹងទេថាកូនស្រីទៅនៅអង់គ្លេស ស្មើនឹងថាជួយមើលជន់កើតមហារីកវេទនាណាទៅហើយនៅដឹងថាកូនស្រីតែមួយត្រូវបោះបង់ចោលទៀតអស់សង្ឃឹមចង់សម្លាប់ខ្លួនតែប្រធានបទគឺឋានហ្វាហេតុអីក៏ស្លាប់មុនជាមួយជន់ អាចទៅរួចទេថាជាមួយជៀនវេទនាខ្លាំងចង់ស្លាប់ជាមួយស្វាមីឲ្យស្វាមីសម្លាប់ខ្លួនមុនហើយចាំសម្លាប់ខ្លួនតាមក្រោយ ចែកដនមេផ្ទះបាត់ខ្លួននៅពេលហ្នឹងត្រូវស៊ើបបន្តិចទៀតត្រូវដឹងថាមេផ្ទះបាត់ខ្លួនពាក់ព័ន្ធនឹងការស្លាប់របស់អ៊ំ យក ហ្វា សំ ដែរ ណុំរឿងមកម្ នាក់នេះជាមេផ្ទះរបស់ឋានហ្វាខ្ញុំស៊ើបសួរហើយគឺនៅក្នុងគុកនៅឡើយទេ
អេ ណែខ្ញុំឃើញនាងទូរស័ព្ទញឹកណាស់តែរកនៅណាគេ កូនស្រីថាន់ហ្វាខ្ញុំចង់ប្រាប់ឲ្យគេដឹងថាឪពុកម្ដាយគេស្លាប់អស់ហើយឲ្យគេមកហុងកុងមកចាត់ការបុណ្យសពឲ្យឪពុកម្ដាយគេ ឯងទេរហូតទេមិនលឺឯងនិយាយសោះ ឲ្យនិយាយហើយខ្ញុំទេរជាច្រើនដងមានម្ដងចូលហើយតែខ្ញុំនិយាយតែ2ម៉ាត់គេក៏ដាច់ គេមិននៅក្នុងហុងកុងមានផោះតាំងអះអាងថាគេមិននៅកន្លែងកើតហេតុម្យ៉ាងទៀងនៅឪពុកម្ដាយគេនាងតែរកគេព្រោះចង់ប្រាប់គេមិននិយាយគឺជារឿងរបស់គេ សាកធ្វើជាគេមើលទៅថាគេគិតយ៉ាងម៉េចស្រួលមិនស្រួលសម្រាប់ដឹងហើយឈឺចិត្តណាស់តែថាប្រឈមមុខយ៉ាងម៉េចក៏ដាក់ទៅ ឬមួយគេចិត្តក្តៅពេកដាក់ទូរស័ព្ទចុះប្រញាប់មកហុងកុងព្រោះតែអ៊ំជាឪពុកម្ដាយរបស់គេមិនរវល់នឹងឪពុកម្ដាយខ្លួនឯងឬយ៉ាងម៉េច ខ្ញុំមិនគិតដូចឯងទេព្រោះខ្ញុំចាំបានថាមុនគេដាក់គេបែបនេះម្ដង បានន័យថាយ៉ាងម៉េចដែរទៅ គេធុញនឹងខ្ញុំចេះដឹងរឿងគេនឹងណា ស្អីគេនាងនេះជាអ្នកណាខំចិត្តល្អទេប្រាប់ឪពុកម្ដាយគេស្លាប់ហើយនៅបែបនេះទៀតនាងនេះដូចឈួតហើយ ដូចនាងណា ថាម៉េចណា នាងនឹងឯង ហើយបានហើយខ្ញុំធ្វើតាមគោលការណ៍មនុស្សធម៌ជួយអីបានក៏ចង់ជួយ ការស្លាប់របស់ឋានហ្វាគួរសង្ស័យមែនទេ លបឿនរលួយសពគួរឲ្យសង្ស័យធ្វើឲ្យស្នាមរិទ្ធនៅករីករាលដាលធ្វើឲ្យវិភាគពីចំណុចនេះមិនបានថាគេត្រូវគេរត់កស្លាប់ឬមួយសម្លាប់ខ្លួន ការរបាយការណ៍ប្រាប់ថាម្រាមនឹងក្រវ៉ាត់ការរបស់ឋានហ្វាមានរបួសមកពីការរឹបបំរាស់មុនស្លាប់ឬអត់ មនុស្សយើងបើពេលដែលចង់កមិនថាដោយហេតុផលអ្វីតាមធម្មជាតិនឹងរើបំរាស់ព្រោះខ្វះខ្យល់ដកដង្ហើមដូច្នេះរបួសអស់នេះអាចមកពីឋានហ្វាទាញខ្សែយ៉ាងខ្លាំងតែក៏មិនបានន័យថាត្រូវគេសម្លាប់ដែរ ម្យ៉ាងទៀតក្នុងកញ្ចក់មានតែ DNA របស់ខ្លួនឯងហេតុអីបានចឯងគិតថាគេមិនសម្លាប់ខ្លួន បើដឹងថាប្រពន្ធកានមហារាជហើយចង់ស្លាប់ជាមួយគ្នាមិននឹងធ្វើជាមួយគ្នាសរុបផុសតាំងទាំងអស់ទៅវាមិនសមហេតុផលទេ ក្រៅពីកញ្ចក់នេះទៅវិភាគតាមផុសតាំងអាចទៅរួចបានថាមានអ្នកឲ្យឋានហ្វាលេបថ្នាំងងុយដេកចាំឲ្យគេដេកលក់ហើយចាំជួកគេបើនិយាយបែបនេះក៏សមហេតុផលដែរ តែទម្ងន់របស់ឋានហ្វា85គីឡូបើជាអ្នកស្រីឋាននោះជាស្រីដែលឈឺខ្ញុំថាតែមិនរួចនោះទេ អត់ទេបើគេនឹងមេផ្ទះនៅជាមួយគ្នាវាក៏អាចទៅរួចដែរតែអ្នកស្រីឋានមិនមានអីជំរុញឲ្យសម្លាប់មនុស្សទេ ដូច្នេះកាត់ឱកាសត្រូវគេសម្លាប់ចេញប្រធានបទនៅខ្សែលើនឹង ពួកឯងចង់ឲ្យខ្ញុំរក DNA ពីខ្សែហ្នឹងហ៎បានខ្ញុំនឹងទៅពិនិត្យមើលខ្សែនឹងមើលថាមានតម្រុយអ្វីសុំពេលបន្តិចណា អរគុណហើយសម្លាញ់ ប្រយ័ត្នតែងដែរយឺត កុំអោបណែនបែបនេះបានទេមិនបាច់តោងស្អិតម្លឹងទេ អឺ កាត់អីមិនពេញចិត្តនឹងខ្ញុំម៉េចឯងធ្វើដូចជាខ្ញុំពិបាកចូលចំណោមគេពិបាកយកចិត្តអញ្ចឹងឯង ណែណាថាអ្នកនាងចិត្តល្អខ្លាំងទៅវិញទេ ឯងក៏ដឹងអ្នកដែលរកពេទ្យមិនមែនខ្ញុំទេតែជាគេដែលរកពេទ្យខ្ញុំមិនអីទេឯងមិនបាច់បារម្ភទេខ្ញុំគ្រាន់តែបោកក្បាលពេលដែលឯងជន់ហ្វ្រាំងតន់ហន់តែប៉ុណ្ណឹង អូនទៅចាំមិនហើយចាំបងនាំទៅរកពេទ្យ នាងនឹងឯងលទ្ធផលពិនិត្យចេញមកហើយនាងមិនអីទេ ដែលខ្ញុំចង់ដឹងគឺ គ្រប់យ៉ាងធម្មតាកុំបារម្ភអី អរគុណលោកគ្រូពេទ្យ អរគុណគ្រូពេទ្យ មិនអីទេ សំណាងល្អណាស់ផុតគ្រោះថ្នាក់ទាំងពីរកុំបារម្ភតទៅខ្ញុំនឹងបើកឡានឲ្យប្រយ័ត្នប្រយែងមិនឲ្យអ្នកនាងកាត់អីទេ នាងនិយាយឲ្យណាឈុំ ខ្ញុំចាក់ទឹកឲ្យមិនដេញមកយប់សិនទេអី ក្មេងមិនអីខ្ញុំចង់ទៅផ្ទះ ហើយសំណាងឲ្យមិញនេះខ្ញុំស្មារតីរឹងមិនអញ្ចឹងពេលនេះខ្ទេចបាត់ទៅហើយ ប្រភ្នូលរបស់ខ្ញុំឈុតម្លឹងឯង អ្នកនាងនិយាយអីហ្នឹង ខ្ញុំថាមួយរយៈនេះមានអ្នកតាមដានខ្ញុំឯងមិនដឹងទេអី អត់ទេអ្នកនាងជាមនុស្សល្បីដើរកាត់គេមើលហើយគ្មានអ្នកណាតាមខ្លំមើលនោះទេ
ណែណាមិនក៏មកលើទូរស័ព្ទខ្ញុំ មិនគេទេរកខ្ញុំរបូតមាត់ប្រាប់គេទៅ យកលុយគេធ្វើបណ្ដាញឲ្យគេមែនទេ អ្នកណាថាគ្មាននោះទេគ្មានបានលុយដែរវាជារឿងចៃដន្យ ណានេះជួបអបតទៅហេតុមិនក៏មិនប្រាប់ខ្ញុំកើតអីដែរអត់នឹងណែណាមិនបានទេត្រូវតែទៅម៉ាឡេជាមួយខ្ញុំណានៅហុងកុងគ្រោះថ្នាក់ណាតែក៏សមុទ្រសិន លោកលីដែលលោកនិយាយមិញខ្ញុំអាចយល់ថាបើទៅម៉ាឡេវិញជាមួយនឹងលោកនឹងមានសុវត្ថិភាពនៅហុងកុងមានគ្រោះថ្នាក់តែគ្រោះថ្នាក់របស់ខ្ញុំមិនមែនកើតពីឧបទ្ទហេតុតែកើតឡើងព្រោះតែលោកបើខ្ញុំស្លាប់ឬឈឺខ្លួនមកពីលោកខ្ញុំយ៉ាងម៉េចនាងដឹងច្បាស់បំផុតហើយខ្ញុំល្អដាក់នាងម្នាក់គត់ក្នុងលោកនេះណាណាឯងកុំមកតាមខ្ញុំនិយាយជាមួយគេស៊ើបឲ្យដឹងថាគេគិតសម្រាប់ខ្ញុំយ៉ាងម៉េចចាំតែប្រាប់ខ្ញុំ ណា អានេះខំតែគេបានឲ្យកុំខឹងខ្ញុំណាទៅនិយាយគ្នាបន្តិច បញ្ញាណាចាដាយន្តខូចអីហ៎កាត់អីទៅ ឈឺបន្តិចបន្តួចមានតែស្អី អាឡូជំរាបសួរខ្ញុំចង់និយាយជាមួយតកែស្រីហុងបន្តិចសួស្ដីតកែស្រីហុងមកហើយនៅ ចានៅទី ខ្ញុំមានការបន្ទាន់ចង់ជួបគាត់ អ្នកស្រីអ៊ូកុំអារម្មណ៍អីថាការស្រីហុងមកវិញខ្ញុំបញ្ញាប្រាប់អ្នកស្រី កុំភ្លេចណាគាត់មកវិញភ្លាមទេរកខ្ញុំភ្លាម ចាបាន អរគុណណា មិនអីទេ អាឡូសៀមីង ម៉ាក់ទទួលពាក្យឲ្យថាថ្ងៃនេះមកហាត់កីឡា2នាក់ដើរជើង3កុំភ្លេចណា ម៉ាក់ចាំបានអើយដើរមុនទៅតែមុនទៅអត់តោះអេឈប់កូនឈានកណ្ដាលមុនណាឈានកណ្ដាលមុន1 2 3 1 2 3 1 2 អាពេលមាត់ភ័ក្រខ្ញុំមានប៉ាជាអ្នកបន្លត់អគិភ័យយើងត្រូវខំហាត់បន្តិចទើបមានឱកាសឈ្នះគេបានណា បានម៉ាក់ខំហើយមក1 2 1 2 1 2 ហើយសៀមីងម៉ាក់ហត់ណាសម្រាប់សិនបានទេ ហាត់បន្តិចទៀតទៅមិនតាន់ហាត់ទេ សៀមីងកូនក៏ដឹងថាម៉ាក់មិនសូវបានហាត់ប្រាណណែបើកូនចង់ឈ្នះប៉ាដែលជាអ្នកផលិតអគិភ័យរបស់មិត្តភក្តិម៉ាក់ថាពិបាកណាស់ កុំបារម្ភអីម៉ាក់ប៉ាបង្រៀនឲ្យចំណុចសំខាន់របស់2នាក់ដើរជើង3មិនដឹងថាត់លើលឿនតែត្រូវទៅព្រមគ្នាយើងហាត់ទៅព្រមគ្នាបានវានឹងឈ្នះ ចាញ់ឈ្នះសំខាន់ណាស់មែនទេកូនសៀមីងណែបើឈ្នះត្រូវសប្បាយចិត្តហើយមែនទេតែបើយើងចាញ់សៀមីងនិងម៉ាក់បានជួយគ្នាប្រកួត2នាក់ជើង3ហើយក៏មានក្តីសុខខ្លាំងណាស់មែនទេណែយ៉ាងម៉េចដែរលោកបងថ្ងៃនេះហាត់អូខេទេ អូខេបើបានល្អជាងនេះ ហើយកូននេះប្រកែសម្ដីណាមិញហាត់ផងនិយាយជាមួយម៉ាក់ច្រើនមែនតែនតែហាត់អីជាមួយពូពុកមាត់មិនឃើញនិយាយអីមួយម៉ាត់អញ្ចឹងកាត់អីខាងលោកពូហ៎ អត់ទេតែខ្ញុំមិនដឹងថានិយាយអីពិតមែន អញ្ចឹងចាំទុកណាថ្ងៃក្រោយមិនពេញចិត្តអីត្រូវប្រាប់ម៉ាក់ទៅវិញទៅម៉ាក់ថ្ងៃប្រកួតកីឡាប្រជាប្រិយកុំធ្វើដូចថ្ងៃនេះណារវល់តែធ្វើការតតែមិនបានប្រកួត បានម៉ាក់ទទួលពាក្យមិនភ្លេចដាច់ខាន ថ្ងៃប្រកួតកីឡាប្រជាប្រិយហាមមកយឺតផងណា ចាដឹងហើយលោកបងធំនេះណាអឺ ថ្នាំងងុយដេកដែលឋានហ្វាលេបជាចំណុចសំខាន់ខាងនីតិសាស្ត្រអាចរកកន្លែងដែលគេយកថ្នាំនោះមកបានទេ ខ្ញុំពិសោធន៍ធៀបសំថ្នាំងងុយដេកនោះហើយបានដឹងថាគ្មានចោរសាស្ត្រនៅហុងកុងក្រៅពីបើករោងចក្រផលិតថ្នាំងងុយដេកហើយរូបមន្តថ្នាំខុសគ្នាបន្តិចបន្តួច
ខ្ញុំកំពុងវិភាគរករោងចក្រដែលផលិតថ្នាំងងុយដេកនេះអាស៊ិនឆលាងជាអ្វីថ្នាំងងុយដេកគ្មានលក់នៅទីផ្សារខ្ញុំបញ្ជូនធាតុផ្សំឲ្យគ្រប់គ្នាទៅហើយណាជួយយកទៅប្រៀបធៀបជាមួយថ្នាំងងុយដេកកន្លែងផ្សេងទៅរកប្រភពដែលអាចទិញបាន រកឃើញហើយ Anda, tamat, manimukanyang, di alamat itu bukan. Dạ dạ. លោកនេះ លោកនេះ និយាយភាសាអីហ្នឹងភាសាថៃអី កុំថាខ្ញុំនិយាយដើមលើកជើងពេលគេមិននៅណាការពិតគឺធ្វើការបែបបុរាណពេកបែបនីតិសាស្ត្រធ្វើការគឺត្រូវមានការអភិវឌ្ឍបន្តិច លោកនេះដែលហៅពួកយើងមកមានអីបញ្ជាមែនទេ ម្នាក់នេះជាមិត្តភក្តិរបស់ខ្ញុំឈ្មោះថាលោក Superman គឺជាសមាជិកជំនួញរោងចក្រផលិតថ្នាំនៅឥណ្ឌូនេស៊ី Sama sama. អូលោកនាយកអ្វីបាភាកច្រើនលោកមិនព្រមដាក់ខ្លួនតែតាមពិនខ្ញុំក៏សរសើរដល់លោកពូកែ អរគុណ មែនហើយក្រៅពីភាសាឥណ្ឌូនេស៊ីទៅនៅនិយាយបានប្រមាណភាសាទៀត វាប្រហែលជា10ភាសាទៅដឹងវាថលទេពកសលចេះប្រើខ្លួនឯងដែលខ្ញុំអញ្ជើញគេមកគឺចង់ឲ្យជួយការងារយើងខ្ញុំបានមើលរបាយការណ៍ថ្នាំងងុយដេកនៅក្នុងតារាងឋានហ្វាហើយអ្នកនៅក្នុងសង្គមមើលភ្លាមក៏ដឹងថាផលិតចេញពីរោងចក្រឥណ្ឌូនេស៊ី ល្អណាស់ខ្ញុំផ្ញើអ៊ីមែលទៅរកពួកគេអះអាងធាតុផ្សំឲ្យច្បាស់ បើ លាស់ ចុងក្រោយគឺមានអាសេដ្ឋានណា ផុងឡូវ៉ា លោកទៅទីនឹងរោងអ្នកឥណ្ឌូនេស៊ីដែលមានឈ្មោះថាសានីអ្នកណាក៏ហៅគេថាពេទ្យថ្នាំឥណ្ឌូនេស៊ីចាំទៅឥណ្ឌូនេស៊ីមិនមែនឥណ្ឌាទេ ជាសំណុំរឿងដែលល្អណាស់អរគុណលោកនេះ ហើយបន្តិចបន្តួចទេជួយបានក៏ជួយទៅ លោកនេះសរសើរដែលលោកដាក់ខ្លួន យ៉ាងម៉េចញ៉ៃខ្ញុំហ៎ Ê, sao mà Thạch Sông? សួស្ដីមិនឯងខ្ញុំជួយទេ លោកសានីមែនទេ អមែនហើយ លោកមានរហស្សនាមថាពេទ្យថ្នាំ មិនហ៊ានទេភ្នែកមុតណាស់មិនក៏ដឹង កំឡោះសង្ហាមានថ្នាំងុយកេងម៉ាក់នេះទេ មានយកមកពីឥណ្ឌូនេស៊ីចាំមកផ្លែតណាអូយពួកលោកសំណាងល្អមែនបែបនេះមែនទេ ពួកជើងជាបលី អញលោកជាប៉ូលីសហ៎បើឆោតឲ្យជាប់ផ្ទះឯនេះ ខ្ញុំថាថ្នាំលោកគ្មានការរក្សាសិទ្ធិនៅហុងកុងទេ បាទតែស្ដាប់ខ្ញុំនិយាយសិនខ្ញុំទិញមក បានស្គាល់ម្នាក់នេះទេ លីសេស្គាល់អ្នកស្រុកជាមួយគ្នាគេបានទិញថ្នាំងងុយដេកពីកន្លែងខ្ញុំ ជួប ទៅ គ្នាលើកមុននៅពេលណា លើកមុនខែមុន ចុះពេលនេះគេនៅឯណា ខ្ញុំអត់ដឹងទេ ពេលគេមកទិញរបស់ពីលោកបាននិយាយគ្នាអត់ និយាយខ្ញុំចូលចិត្តរាក់ទាក់អ្នកស្រុកជាមួយគ្នា គេមានប្រាប់លោកទេថាហេតុអីក៏ប្រើថ្នាំងងុយដេក ព្រោះថាគេដេកមិនលក់ គេមានប្រាប់ទេថាគេមិនពេញចិត្តរឿងអី អត់មានប្រាប់ទេតែការពិតនិយាយទៅនិយាយមករឿងដដែលខកស្នេហ៍ ដឹងទេថាគឺជាសង្សារអ្នកណា មិនដឹងទេបើថ្ងៃណាគេមកចាំសួរឲ្យ មិនបាច់សួរអីទេតែរកខ្ញុំភ្លាមមេកងជប់លេស៊ីហើយពួននៅបន្ទប់អ្នកស្រុកជាមួយគ្នា មានអាសេដ្ឋានទេ ចាំមាន តោះ លីស៊ីមែនទេឡើងតាំងអង្គុយទីនឹងគ្រោះថ្នាក់ណាស់ចុះមកនិយាយគ្នាខាងក្រោមមក ភេទតាចោលខ្ញុំហើយ
ហាអ៊ំថាន់ស្លាប់ហើយអីគាត់ស្លាប់ពេលណាខ្ញុំមិនដឹងអីទេណាអ៊ំថាន់គឺជាមនុស្សល្អគាត់ចិត្តល្អនឹងខ្ញុំណា នឹងមិនផឹកអីមិនញ៉ាំអីសោះអង្គុយបាននេះរហូតទេ ផឹកទឹកក្តៅបន្តិចទៅផឹកទៅនឹងបានប្រសើរឡើងលីស៊ីខ្ញុំដឹងថានាងត្រូវគេបោកលុយបោកស្នេហាវាល្មមហើយតែនាងមិននិយាយអីសោះយើងជួយនាងមិនបានទេណា សម្រាប់មនុស្សជាប់គុកមួយជីវិតណាដឹងទេ នាងជាអ្នកយកថ្នាំងួយដេកឲ្យអ៊ំថាន់លេបមែនទេ មែនខ្ញុំឲ្យលេបកន្លះគ្រាប់គ្មានកំណត់សម្រាប់មនុស្សទេ ប៉ុន្តែនឹងជំពាក់បំណុលក្រៅប្រព័ន្ធលួចមិនសម្រេចក៏ជ្រុលដៃសម្រាប់គាត់ ខ្ញុំគ្មានទេណាខ្ញុំឲ្យគាត់លេបថ្នាំកន្លះគ្រាប់ទេខ្ញុំគ្មានសម្រាប់គាត់ទេ ស្រាប់ចិត្តសិននិយាយតាមស្រួលទៅ ទូនាទីរបស់ពួកយើងគឺរកការពិតបើនឹងអត់បានធ្វើទេយើងមិនមួយបង្កាច់នឹងឡើយ និយាយគ្រប់យ៉ាងតាមនាងដឹងអូខេទេ យប់ចុងក្រោយដែលនឹងជួបឋានហ្វានៅម៉ោងប៉ុន្មានពេលនឹងមានអ្វីកើតឡើងខ្លះ យប់ហ្នឹងអ៊ំថាន់ពិសាបាយឆ្អែតក៏ចូលបន្ទប់គេងខ្ញុំចូលក្នុងផ្ទះឆាតទៅ Peter តែ Peter បាត់អត់ឆ្លើយខ្ញុំមួម៉ៅណាស់ពួកទាបំណុលក៏ទានៅទាខ្ញុំដេកមិនលក់យូរហើយខ្ញុំលេបថ្នាំល្ងុយដេករួចហើយឮសំឡេងអ៊ំថាន់យំនៅក្នុងបន្ទប់ខ្ញុំមិនដឹងធ្វើយ៉ាងម៉េចខ្ញុំចង់លួងលោមគាត់ទើបខ្ញុំក៏យកទឹកលេបថ្នាំល្ងុយដេកកន្លះគ្រាប់យកឲ្យគាត់ផឹកខ្ញុំប្រាប់គាត់ថាកុំយំផឹកទឹកឲ្យទៅដេកទៅតែគាត់គប់កែវបែកខ្ញុំក៏ចេញទៅក្រោយពីនឹងលែងឮសំឡេងយំហើយខ្ញុំគិតថាគាត់ដេកលក់ហើយដាស់យ៉ាងម៉េចក៏ដាស់មិនភ្ញាក់ខ្ញុំភ័យណាស់ទើបខ្ញុំចេញទៅក្រៅយករបស់រត់ចេញខ្ញុំខ្លាចពួកនឹងមកទាលុយខ្ញុំឲ្យគាត់លេបថ្នាំកន្លះគ្រាប់ពិតមែនមិនស្មានថាគាត់ស្លាប់ ស្មាននឹងលើកចុងក្រោយដែលឃើញឋានហ្វាគាត់នៅលើគ្រែដេកទេ មែនហើយ នឹងបានមើលរូបថតនេះហើយនឹងដឹងទេថាជាកន្លែងណា តែអ៊ំថាន់នឹងបន្ទប់ដេករបស់គាត់ទៀតផង មានន័យខុសធម្មតាទេ មានមួយយ៉ាងបាត់លុយសុតយប់នឹងអ៊ំថាន់កំពុងងូតទឹកខ្ញុំយកខោអាវមកទុកក្នុងបន្ទប់បើកទូខោអាវទុកខោអាវនៅខាងក្នុងហើយក៏ឃើញកូនសៅមួយចង្កោមនៅលើតុក្បាលគ្រែខ្ញុំឆ្ងល់យកកូនសៅមកបើកកេះមើលខ្ញុំឃើញក្នុងនឹងមានលុយសុតបញ្ជីប៉ាសពតលុយសុតជាង100,000ខ្ញុំគិតថានឹងលួចតែក៏មិនបានយកព្រោះអ៊ំថាន់ល្អនឹងខ្ញុំណាស់ ក្រៅពីលុយទៅមានបាត់អីទៀតទេ នាឡិកាក៏បាត់ពេលបើកកេះមកនាឡិកាក៏បាត់ហើយ នាឡិកាអីមាសហេ មានទាំងពណ៌មាសពណ៌ប្រាក់អ៊ំថាន់ស្រឡាញ់នាឡិកានេះណាស់ពេលកូនស្រីកើតមកតាំងចិត្តថាឲ្យកូនស្រីខ្ញុំឃើញគាត់យកមកជូតរាល់ព្រឹកហើយ លើកចុងក្រោយដែលឃើញនាឡិកាគឺពេលណា ពេលព្រឹក ស្មាននឹងថាពេលព្រឹកនៅពេលជប់ក៏បាត់ ចា ពេលនឹងមានអ្នកចេញក្រៅដែរទេ ខ្ញុំទៅទិញមកហូបមកវិញចិត្តល្ងឹតហើយ បងជីងយកកាយដៃទៅនីតិសាស្ត្រទៅ ចាំមេកងអញ្ចឹងខាងនេះ លោកនាយីលទ្ធផលពិនិត្យកាយដៃចេញមកហើយអំបែងកៅដែលធ្លាប់ដាក់ថ្នាំងងុយដេកមានកាយដៃរបស់លីស៊ីដែរ ហើយចុះកាយដៃដែលឃើញនៅលើកូនសោនៅលើក្បាលគ្រែហើយក៏មានរបស់លីស៊ីដែរ អញ្ចឹងច្បាស់ថាលីស៊ីឲ្យឋានហ្វាលេបថ្នាំងួយដេកហើយបើកកេះគេមិនកុហកទេ ប៉ុន្តែកូនសោមានស្នាមកាយដៃពីរបែបក្នុងសម័យរបស់ប៉ូលីសក៏គ្មានប្រវត្តិរូប ពីអ្នកដែលមិនដឹងថាជាអ្នកណាជាជនល្មើសមែនឬអត់
លោកនាយឺឃើញឈាមរបស់អ្នកទី3នៅលើខ្សែ ក្រៅពីនីតិវិទ្យាសាស្ត្ររកឃើញឈាមម្នាក់ទៀតនៅលើខ្សែបូកជាមួយចម្លើយរបស់លីស៊ីពេលនេះក្តីគឺមាន3មុខសញ្ញាមុខសញ្ញាទី1ថាន់ហ្វាគូតែត្រូវគេសម្លាប់ឈាមនៅលើខ្សែបញ្ជាក់ថាគូតែត្រូវគេរឹតកលស្លាប់គ្មានការចងកសម្លាប់ខ្លួនទេ មេកងនីតិវិទ្យាសាស្ត្រដឹងទេថាជាឈាមរបស់អ្នកណា គឺមិនទាន់ដឹងតែជឿជាក់ថាមិនមែនអ៊ំស្រីនិងលីស៊ីទេមុខសញ្ញាទី2កន្លងកាត់ហេតុគ្មានការគាស់ឬក៏ប្រើកូនសោគ្មានការបុកចូលតាមបង្អួចទ្វារ បញ្ជាក់ថាជនល្មើសបើកទ្វារឲ្យចូលខ្លួនឯងឬមួយថាន់ហ្វាជាអ្នកបើកទ្វារឲ្យចូលគេពិតជាស្គាល់ និយាយបែបហ្នឹងក៏ត្រូវដែរវាងជីង យើងឆែកមើលកាមេរ៉ាមនុស្សពួកនេះចេញចូលអាគារមុនក្រោយកើតមានក្តីតែមិនដឹងថាអ្នកណាជួបផ្ទះថាន់ហ្វាខ្លះហើយនីតិវិទ្យាសាស្ត្រជួបកាយដៃ5នាក់ពេលនេះច្បាស់ថាមានថាន់ហ្វាអ៊ំស្រីលីស៊ីចំណែក2នាក់ទៀតនៅមិនទាន់ច្បាស់ គូតែជាមនុស្សក្រមនឹងឯង មេកងជីងហើយចុះមុខសញ្ញាទី ក្រៅពីឃាតកម្មមានការផុនទ្រព្យសម្បត្តិលុយសុទ្ធជាមួយសានីលការរលិចនៅក្នុងផ្ទះរបស់ថាន់ហ្វាក៏បានបាត់អាចទៅរួចថានៅពេលដែលថាន់ហ្វាមកផ្ទះក៏បានជួបជាមួយចោរប្លន់ហើយសម្លាប់តែម្ដង 3នាឡិកាមានលេខកូដមិនខុសអីពីអត្តសញ្ញាណប័ណ្ណយកទៅលក់យ៉ាងម៉េចក៏រកឃើញ ត្រូវនាឡិការបស់ថាន់ហ្វាគឺមានលិខិតធានាបងឆាំងជួយឆែកមើលហាងបញ្ចាំទាំងអស់នៅហុងកុងមើលក្រែងលោមានតម្រុយ បាទ ប៉ូលីសមានរឿងចង់សួររំខានបើកទ្វារបន្តិច លោកប៉ូលីសនេះនាឡិកា បងឆាំងនេះគឺជាយន្តការពីខ្មោចហ្នឹងពិបាកអានជាងកយ៉ាដៃទៅទៀត ហាងបញ្ចាំជាអក្សរកូដរបស់ពួកគេស្តៀងលេខកូដ2ជាន់ ថាខែលើកនេះសរសេរថាម៉េច សរសេរថាបញ្ចាំ$20,000 បើកឲ្យមើលបន្តិចតើបានទេ បាទទៀន អរគុណ នាឡិការបស់ថាន់ហ្វាដែលគេលួចពិតមែន ថាខែនាឡិកានេះមកបញ្ចាំពីណា មើលត្រង់នេះទៅនេះជាកំណត់ត្រារបស់យើង ក្រោយកាត់ហេតុ2ថ្ងៃ ក្រោយកើតហេតុ2ថ្ងៃ នេះជាវិក័យប័ត្រមើលសាក់ទៅ អរគុណសៀវជីងឈុនមិនក៏ប្រហែលម្លេះ ខ្ញុំក៏ថាប្រហែលដែរ ណែចាំមិនដែរក្តីរបស់អ៊ំថាន់មានមុខសញ្ញាដែរទេ ស្មុគស្មាញជាងយើងគិតទៀតពេលនេះកំពុងតែស្វែងរកនាឡិកាដែលបានបាត់នោះ ញ៉ាំដំប៉ាវមិនត្រូវគិតតែពីរឿងការងារទេពេលវេលាទីកន្លែងមនុស្សអត់ត្រូវតែម្យ៉ាងនោះទេ មែនហើយមកញ៉ាំអាហារពេលព្រឹកមានក្តីសុខនឹងញ៉ាំទៅអូខេ តាមពិតណាខ្ញុំចង់នាំពួកឯងទៅជួបមនុស្សម្នាក់ អាអ្នកដែលនិយាយញឹកញាប់សៀនអីនឹងមែនទេ ខ្ញុំដឹងថាគេចូលចិត្តអីគេចូលចិត្តនំប៉ាវហាងនេះណាញ៉ាំរាល់ព្រឹក មនុស្សចាស់ហ៎ស្រឡាញ់មនុស្សចាស់ ត្រូវហើយសឹងតែចិត្តជារាហើយ អូយល្អណាស់ ណែសួរត្រង់ទៅគេសំខាន់ចំពោះនាងហ៎បានចាំឲ្យយើងទៅជួប អត់ទេខ្ញុំចង់ញ៉ាំនំប៉ាវជាមួយពួកឯងគ្រាន់តែថាខ្ញុំចង់ឲ្យពួកឯងកាត់ចិត្តសិនបើយើងជួបគេពិតមែនពួកឯងនឹងមានអារម្មណ៍ថាមហាអស្ចារ្យ តែជប់សិនជួបឯងចៃដន្យហ៎ស្រីបាយសឺ គេមិនដឹងថាយើងមក គេខំក្រោកមកតាំងពីព្រឹកថែមទាំងស្រីបែកសើបើតាមគេទៅឲ្យមិត្តភក្តិសប្បាយចិត្តបន្តិចទៅ Dr. Phan គ្រូប៉ាត់ស៊ីនចៃដន្យណា ចូលចិត្តនំប៉ាវហាងនេះដែរហ៎ មែនហើយមិត្តភក្តិខ្ញុំក៏ចូលចិត្តដោយលោកដែរណែនាំសិនណាមិត្តសិស្សស្នាខ្ញុំលោកនាយឺមេកងជីង សួស្តីខ្ញុំឈ្មោះសៀវយ៉ាន អរុនសុស្ដីពេទ្យសៀនអង្គុយចំ ក៏គួរសមអីថ្ងៃនេះរវល់បន្តិចមកទិញទៅញ៉ាំនៅ clinic អញ្ចឹងមិនរំខានទេ បាយបាយ បាយនេះជាមិនដែរ ដូចត្រង់ណា គ្មានដូចទេ
ពេលយប់ ហាសុកទិញអាហារពេលយប់មកឲ្យតាមមើលទៅមុខជាគ្មានតាំងចិត្តទិញមកឲ្យខ្ញុំទេដឹងមែនទេ មិនទិញឲ្យឯងម្នាក់ឯងនោះទេខ្ញុំតាំងចិត្តថាញ៉ាំជាមួយនឹងសៀនយ៉ាងប៉ុន្តែមិញដើរកាត់ clinic គេអត់បើកឯងក៏មានលៀបតែ មិនបើកមានហើយទេ មិនដឹងដែរប៉ុន្តែលើគេនិយាយប្រាប់រកកលៀននៅប្រធានជាការយប់មិនបាន វ៉ា ហើយមុខជាឈប់ដែរដឹងមិញខ្ញុំទេរគេមិនលើក បើបែបនេះឯងនៅនឹកប៉ែតសៀនដែរទេ បើថានឹកក៏នឹកឯងជាងស្រាប់ហើយមិនចឹងមិនទិញមកផ្ញើនោះទេដឹងទេ មិនមែនទេញៀនរបស់មនុស្សស្រីណារវាងគេនិងឯងមិនមែនរឿងធម្មតាឡើយឬមួយមានខ្លះគួរតែប្រាប់មិត្តភក្តិមុនប៉ុន្តែអត់បានប្រាប់ មនុស្សដូចហ្វាន់ភើឆេងធ្វើអ្វីមិនចាំបាច់ប្រាប់អ្នកណាមុនលោកអើយលេងជាមួយហើយរឿងអស់នេះជជែកគ្នាលេងបានហើយកុំនិយាយផ្ដេសផ្ដាស់តែគេលើយល់ច្រឡំវាមិនល្អទេ ណែឯងអ្នកនិយាយថាគ្មានអីមែនទេកុំចាំឲ្យទឹកភ្នែកសិនបានប្រាប់ខ្ញុំណា ឯងដឹងទេជីវិតមនុស្សយើងមានតម្លៃយើងត្រូវបញ្ចេញកម្លាំងជួយលោកមួយនេះមិនមែនខ្វល់តែរឿងសង្សារ ហើយយ៉ាហំតិចហើយគ្រូប៉ែតហ្វាន់ពិសាទឹកផឹកទឹក ជិល ជុល ត្រូវអីអត់ក្រោកមានរបួសទេណាណែយ៉ាងម៉េច មានរឿងសំខាន់ណាស់ខ្ញុំចង់ប្រាប់លោកខ្ញុំគិតថាមិញនេះមិនមែនជាឧបទ្ទហេតុតែមានអ្នកចង់សម្លាប់ខ្ញុំ ដល់ថ្នាក់សម្លាប់មែនទេ មានអ្នកមិនចង់ឲ្យខ្ញុំទុកកូនមួយរយៈនេះខ្ញុំមានអារម្មណ៍ថាមានអ្នកតាមដានបងអួចនឹងធ្លាក់មកវាជាឧបទ្ទហេតុក៏ពិតមែនតែមិនមែនជាលើកដំបូងនោះទេលើកដំបូងគេថ្ងៃមុនឡានបុកទាល់ចូលមន្ទីរពេទ្យខ្ញុំគិតថាជាក្រុមគ្រួសាររបស់សង្សារចាស់ខ្ញុំប៉ុនប៉ងបង្កើតជាឧបទ្ទហេតុដើម្បីមិនឲ្យខ្ញុំទុកកូន ស្ងប់អារម្មណ៍សិនទៅឧបទ្ទហេតុឡានបុកគឺជារឿងធម្មតា មិនមែនទេម៉ាក់របស់លីឈីធ្វើបានគ្រប់យ៉ាងពិតមែនក្រៅពីសង្សារចាស់និងក្រុមគ្រួសាររបស់គេដែលដឹងថាខ្ញុំមានផ្ទៃពោះហើយក៏មានតែលោកនិងColorទេដែលដឹងបើខ្ញុំកើតអីពិតមែននោះលោកត្រូវតែជួយខ្ញុំណា ស្ងប់ចិត្តសិនទៅអាចទៅរួចទៅថានាងមានផ្ទៃពោះទើបគិតច្រើនហួសហេតុឧបទ្ទហេតុឡានបុកបង្អួចធ្លាក់មកកើតឡើងញឹកញាប់ណា មិនមែនទេខ្ញុំមិនមែនគិតច្រើនហួសពេកទេខ្ញុំចេញទៅថ្ងៃហ្នឹងគិតថាទៅផ្ទះមិត្តភ័ក្តិ ខ្ញុំគិតថាជាក្រុមគ្រួសារសង្សារចាស់ខ្ញុំប៉ុនប៉ងសាងឧបទ្ទហេតុឡើងមកដើម្បីមិនឲ្យខ្ញុំទុកកូន នៅលើលោកនេះគ្មានឧបទ្ទហេតុជាច្រើនដែលមនុស្សប៉ុនប៉ងសាងឧបទ្ទហេតុនេះឡើងគោលដៅគឺសម្រាប់មនុស្សយើងថាគេដូចជាគិតច្រើនពេកហើយតែរឿងនេះគួរតែសាកគិតមើលទៅប្រហែលជាមានអ្នកដែលចង់សម្លាប់គេពិតមែនហើយ អ
潛藏真相於冰冷，唯獨你軀殼置身懸岸，只是有束縛偷偷隱藏。風帶領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動紅線試着連結跟你並肩，係想試試心意盡見，暗示浮現出一首詩大。